ជនជាតិវៀតណាមចំនួន34នាក់ទៀតពាក់ព័ន្ធនឹងបទល្មើសអនឡាញត្រូវបានបណ្តេញចេញពីប្រទេសកម្ពុជាសមត្ថកិច្ចកម្ពុជាកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025បានបន្តបណ្តេញនៅជនជាតិវៀតណាមចំនួន34នាក់ទៀតចេញពីប្រទេសកម្ពុជាការអនុវត្តនីតិវិធីបណ្តេញចេញនេះក្រោយរកឃើញថាអ្នកទាំងនោះបានលួចឆ្លងដែនចូលមកកម្ពុជាប្រព្រឹត្តអំពើឆបោកតាមអនឡាញបើតាមអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃជនជាតិវៀតណាមខាងលើត្រូវបានបណ្តេញចេញពីប្រទេសកម្ពុជាតាមច្រកទ្វារព្រំដែនអន្តរជាតិបាវិតខេត្តស្វាយរៀងដែលក្នុងចំណោមនោះមានស្រីចំនួន3នាក់ផងដែរជនជាតិវៀតណាមដែលបានលួចឆ្លងដែនមកស្នាក់នៅនិងធ្វើការខុសច្បាប់ក្នុងសកម្មភាពប្រព្រឹត្តបទល្មើសអនឡាញ scam នៅកម្ពុជានេះគឺនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីបានទទួលពីនាយកដ្ឋានចារកម្មនៃអគ្គស្នងការដ្ឋាននគរបាលជាតិគួរឲ្យដឹងផងដែរថាក្នុងរយៈពេល9ខែក្នុងឆ្នាំ2025នេះអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចបានចុះស្រាវជ្រាវនិងបើកប្រតិបត្តិការបង្ក្រាបតាមគោលដៅដែលពាក់ព័ន្ធក្នុងបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យា online scam ចំនួន48លើកដោយឃាត់បានមនុស្សចំនួន2910នាក់ក្នុងនោះកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចំនួន168នាក់និងអនុវត្តនីតិវិធីបណ្តេញចេញពីប្រទេសកម្ពុជាមានចំនួន2722នាក់បើគិតត្រឹមរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែតុលាឆ្នាំ2025ថ្មីនេះអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានបណ្តេញជនជាតិប្រមាណជាង150នាក់ចេញពីកម្ពុជាដែលអ្នកទាំងនោះត្រូវបានរកឃើញថាលួចប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធអនឡាញនៅក្នុងប្រទេសកម្ពុជា